บ่จังสังคมผู้กอดอาจบอกไปยองออยบ้านนะจื้อนะบ่าจํานาจะบ้องปรูผู้กอดในក្រៅสตูดิโอខ្ញុំในក្នុងสตูดิโอจังมันอาจบ้านได้อาจคอมเมนต์ให้มือจังอาจมือក្នុងนี้คือการคึกคอมเมนต์มาจังนะมาริซา A B จังเตอร์อาจโยตามกอดเตอร์ว่าแต่ก็มันอยู่ไปแต่15วินาทีក្នុងการสําหรับจัดมวยสนุนนะจ้าบ้องจ้ะขอบคุณตาแล้วเตรียมซิงเตรียมนะบ่าខ្ញុំเดี๋ยวจั๊งเปรียบเด้บ้องจั๊งเปรียบมาริซาครับจั๊งเปรียบខ្ញុំเตรียมสนุนที่1เตรียมซิงนะบ่าตั้งอารมณ์ให้นางโนบ่าព្រឹត្តិការណ៍ទានជនเตรียมสําหรับសំណួរទី1សូមបញ្ជាក់ថាចូលរួមឆ្លើយពីសំណួរទី1រហូតទៅទើបអ្នកទទួលបានទឹកប្រាក់សំណួរទី1សូមបង្ហាញសំណួរទី1សួរថាទឹកមួយថ្លុកកូនជ្រូកដេកពេញតើជាអ្វីស្ងោអន្សមជ្រូកស្ងោឆាតទឹកជ្រូកបាទហើយនឹងកន្លែងចិញ្ចឹមជ្រូកបាទ A B ឬក៏ C បាទជាស្អីម៉ារីសាមានបញ្ហាតិចណាអេឬទូតឡាយតិចអូខេតែយកតាមនេះណា A B ឬក៏ C តើឥឡូវបងជំនាញភាសាទៀត A គឺស្ងោអន្សមជ្រូក B នោះគឺឆាទឹកជ្រូកហើយ C គឺកន្លែងចិញ្ចឹមជ្រូកមែនដែរម៉ារីសាចាបងខ្ញុំយកចម្លើយ A តែមួយគត់បង្ហាញចម្លើយតើលើកម៉ារីសាលើកចម្លើយបង្ហាញលើកកូនលើកចាប់ប៉ាប៉ែកូនលើកវិញបាទអរគុណច្រើនម៉ារីសាជ្រើសចម្លើយ A ហើយ C ក៏ចម្លើយ A នេះគ្នាឡើយសួរស៊ីងសិនមិនគិតថាចម្លើយ A ត្រឹមត្រូវបាទស្ងោសុំជ្រូកនិយាយទៅបណ្ដៅនេះខ្ញុំធ្លាប់ស្ដាប់អត់ពីតូចតូចមកណាបាទទឹកមកធ្លុកជ្រូកដេកពេញហ្មងបាទបាទមិនបានថាជ្រូកដេកពេញមិនស្ងោសុំជ្រូកពេញព្រោះអីសាច់ជ្រូកនៅក្នុងស្នូសសំចាមានតាំងកមានតាំងសដៃចុះមកតាមជ្រូកចុះចាខ្ញុំគិតដូចគាត់ដែរព្រោះតែខ្ញុំនឹងធ្លាប់លើពាក្យនោះហើយខ្ញុំក៏ធ្លាប់ឃើញសំគេផ្ទាល់អញ្ចឹងបងសុំជ្រូកបាទគាត់វិញសំពេញខ្ញុំអីអញ្ចឹងណាហ្នឹងហើយអូខេស្គមមក20050 50ចាសិងសឹមសង្ឃឹមប្រមាណដែរសង្ឃឹម 100% អូយខ្លាំងម្ល៉េះលោកឆ្លើយត្រាឆ្លើយខុសវិញយ៉ាងលឹកជាកញ្ញាបាទអរគុណត្រៀមចម្លើយចម្លើយសំណួរទី1សូមបង្ហាញអរដល់តចម្លើយឯត្រឹមត្រូវបាទស្អាតបងជួយចែកឲ្យលឿនៗបាទនេះណាបាទជាកម្លាំងចិត្តនៃការតបស្នងនៃការជ្រើសរើសចម្លើយដែលត្រឹមត្រូវ4964នាក់រួមជាមួយនឹង133នាក់ដែលឆ្លើយត្រូវបាទក្នុងនោះក៏មានតារាជាទាំងពីរមានម៉ារីសាហើយនិងស៊ីងស៊ីនេះគ្នាដែលឈានទៅកាន់សំណួរទី2បន្តទៀត